សួស្តីពុកម៉ែបងប្អូនអ្នកក្នុងមណ្ឌលជីគុំយូធូបនៅថ្ងៃនេះខ្ញុំមកចែករំលែកចំណេះដឹងតិចតួចទាក់ទងអំពីការលេងស្ទាយកង់3ឥណ្ឌាអ្នកដូចអ្នកទាំងគ្នាបានឃើញស្រាប់នឹងនៅក្នុងរូបភាពនឹងគឺសិតសឹងតែជាស្ទាយកង់3ឥណ្ឌាដែលពេញនិយមមែនទែនហើយមុននឹងចូលដល់វីដេអូនេះអ្នកដែលមកថ្មីកុំភ្លេចជួយចុច Subscribe និង Like អ្នកមួយផងដើម្បីបានវីដេអូថ្មីៗបន្តទៀតនៅក្នុងវីដេអូនេះគឺចង់មកបង្ហាញអំពីការលេងស្ទាយនិងការដេពុកអីផ្សេងៗសម្រាប់កង់3ឥណ្ឌាឬមួយក៏តុកតុកឥណ្ឌាហ្នឹងហើយសម្រាប់កង់3ឥណ្ឌាមួយចំនួនគឺពីច្រើនគេប្រើពណ៌ក្រហមគឺពណ៌ក្រហមគឺស៊ីមែនទែនសម្រាប់ពណ៌លឿងពណ៌សហើយនិងពណ៌ក្រហមនៅគ្នាដូចអ្នកទាំងគ្នាឃើញស្រាប់អញ្ចឹងគឺដាក់ទៅវាស៊ីមែនទែនហើយនៅក្នុងវីដេអូនេះអ្នកទាំងគ្នាអាចយកគំរូមួយបានសម្រាប់នៅពេលដែលយើងចង់ទៅលេងស្ទាយឬមួយក៏ចង់ទៅដេពុកអីផ្សេងផ្សេងអញ្ចឹងណាដើម្បីឲ្យមើលទៅវាស៊ីជាមួយនឹងពណ៌កង់3របស់យើងដូចថោដូចកង់3ពណ៌លឿងអញ្ចឹងបើសិនគេដាក់ពណ៌ក្រហមអញ្ចឹងគឺវាស៊ីគ្នាមែនទែនបើសិនបើអ្នកទាំងគ្នាដាក់ពណ៌អីផ្សេងយើងមើលទៅគឺវាអត់សូវស៊ីគ្នាប៉ុន្មានទេអញ្ចឹងកង់3លឿងគឺសម្រាប់ពណ៌ក្រហមគឺពេញនិយមមែនទែនអញ្ចឹងអ្នកទាំងគ្នាដែលមានប្រភេទកង់3ពណ៌លឿងអញ្ចឹងអ្នកទាំងគ្នាអាចជ្រើសរើសយកពណ៌ក្រហមបានដាក់ទៅវាស៊ីហើយគឺវាលេចធ្លោមែនទែនសម្រាប់កង់3ពណ៌លឿងហ្នឹងវីដេអូហ្នឹងមានតែ